នេះជាលើកទី1របស់ខ្ញុំហើយដែលអ្នក Nice. មកជួយមើលឡានហ្នឹងគាត់មានការរៀបចំឡានការ៉ាស់ឲ្យភ្ញៀវដែលគាត់មកជួយមើលនឹងឯងហើយមួយគ្រឿងនេះដែរគឺ Prius 09 full option ពីបងប្រុសនៅខាងល្វាអែមដែលបានកក់តាំងពីសប្តាហ៍មុនហ្នឹងហើយមុននឹងមកមើលហ្នឹងគឺគាត់ចុះតពីលើ pass up មកមានគ្នាគាត់4 5នាក់ឯណោះសុទ្ធតែអ្នក OC ឡានតែដោយសារកន្លែងគាត់ឃ្លាំងខាងគាត់ហ្នឹងគឺមានតែ Highlander អត់មាន Prius ទេអញ្ចឹងក៏គាត់ហៅបងប្អូនមិត្តភ័ក្តិគាត់ដែលជាអ្នក OC ឡានដែរហ្នឹងមកជួយមើលហើយមួយគ្រឿងនេះដែរគាត់មើលកលុកកលៀតស្អាតបើកសាកតេស្តមើលឲ្យឡើងមើលប៉ុងឃើញថាកលុកកលៀតថ្មីជើងក្រោមអត់ច្រេះហើយក៏ចាប់ផ្ដើមឲ្យបងប្អូនគាត់យកហើយហើយមួយគ្រឿងនេះខ្ញុំធានាឲ្យបើសិនជាបងប្អូនយកទៅគិតថាឡានច្រេះឡានបុកឡានកាត់ណាខ្ញុំធានាសងលុយសងឡានបងប្អូនអត់មានកាត់1ដុល្លារណាទេហើយមួយគ្រឿងនេះដែរបន្ទាប់ពីមើលកលុកកលៀតបើកសាកឡើងប៉ុងឲ្យឃើញថាថ្មីស្អាតហើយក៏ចាប់ផ្ដើមតថ្លៃយើងយកហើយហើយមួយគ្រឿងនេះចំណុចពិសេសគឺគាត់មានការជួយរៀបចំជាពិសេសតែម្ដងហើយអរគុណមែនតើបងប្អូនសម្រាប់ការជួយណាអញ្ចឹងមួយគ្រឿងនេះគឺបន្ទាប់ពីមើលរៀបចំរួចរាល់ដូចរដងអញ្ចឹងពូគុជសញ្ញោផ្លិតទឹកពេញប្រាំងពេញម៉ាស៊ីនពេញប្រអប់អីហើយក៏ចាប់ផ្ដើមប្រគល់ជូនគាត់យកទៅខាងល្វាអែមវិញហើយអរគុណមែនតើបងប្រុសនៅខាងល្វាអែមចំពោះទំនុកចិត្តនៅ Home Car យកទៅប្រើសុខសប្បាយហេងហេង09 full option ហើយស្តុកថ្មី3 4គ្រឿងទៀតពណ៌សក៏នៅមានស្តុកដែរបងប្អូននៅចាប់អារម្មណ៍ឡានស្អាតអាចអញ្ជើញមកមើលបានអរគុណ។